សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនេះទីរឿងខ្មែរសូមជូនរឿងខ្មោចក្រោយផ្ទះដំណាលពីគ្រួសាររបស់លោកមេភូមិខុនដែលអ្នកស្រុកអ្នកភូមិគោរពស្រឡាញ់គាត់ណាស់ព្រោះគាត់ជាមនុស្សចិត្តល្អមិនចេះប្រកាន់ខ្លួននិងគោរពមតិអ្នកស្រុកគ្រប់គ្នាលោកមេភូមិខុនមានកូនស្រីម្នាក់មានឈ្មោះថាស្រីវ៉ាន់និងកូនប្រុសម្នាក់ដែលមានឈ្មោះថានាយដេនកូនទាំងពីរនេះកាលដើមឡើយជាមនុស្សចេះដឹងខុសត្រូវសុភាពរៀបសារសមរម្យនិងគោរពចាស់ទុំណាស់តែកន្លងទៅបានមួយរយៈក្រោយនេះនាយដេតក៏ហាក់មានអត្តចរិតប្លែកខុសពីមុនដោយសារតែគេខ្លាចទៅជាមនុស្សដែលមានអាកប្បកិរិយាក្រអឺតក្រទមកោងកាចធ្វើបាបអ្នកទុនខ្សោយពេលខ្លះគេក៏ធ្វើចរិតចម្លែកចម្លែកដោយខ្មោចចូលក៏មានលោកមេភូមិខុនជាបរិសុទ្ធពោះម៉ាយចិញ្ចឹមកូនប្រុសស្រីតែម្នាក់ឯងគាត់ផ្ដល់គ្រប់យ៉ាងឲ្យកូនកូនរបស់គាត់ព្រោះគាត់ស្រឡាញ់កូនទាំងពីរនេះស្មើកៅភ្នែករបស់គាត់គ្រួសាររបស់គាត់រស់នៅក្នុងផ្ទះមួយដែលនៅមិនឆ្ងាយពីខាងក្រោយផ្ទះនេះមានព្រៃធំក្រំបើមួយដែលមានដើមឈើដុះយ៉ាងក្រាស់ខ្មឹងថ្ងៃមួយគាត់សម្រេចចិត្តធ្វើដំណើរទៅស្រុកខាងកើតដែលល្បីថាមានគ្រូអាចារ្យពូកែម្នាក់ព្រោះគាត់បានដឹងថាកូនប្រុសរបស់គាត់ដែលមានអត្តចរិតបែបនេះគឺដោយសារតែខ្មោចចូលសណ្ឋិតនិងរស់នៅក្នុងខ្លួនរបស់គេមុនចេញទៅលោកមេឃុំខុនក៏បាននិយាយផ្ដែផ្ដាំស្រីវ៉ាន់ដែលជាកូនស្រីច្បងឲ្យជួយមើលនាយដេតផងដែរខ្លាចគេចេញទៅរករឿងអ្នកស្រុកអ្នកភូមិពេលដែលគាត់មិននៅនិងហាមដាច់ខាតមិនឲ្យស្រីវ៉ាន់ចូលទៅក្នុងព្រៃខាងក្រោយផ្ទះនោះឡើយព្រោះគាត់ចេះតែមានអារម្មណ៍មិនសូវល្អជាមួយនឹងព្រៃនោះទេវាហាក់បីដូចជាកំពុងតែមានអ្វីមួយយ៉ាងដែលធ្វើឲ្យក្រុមគ្រួសាររបស់គាត់ត្រូវមានគ្រោះភ័យអាសន្នយ៉ាងអញ្ចឹងវ៉ាន់កូនពុកទៅសិនហើយណាកូនឯងនៅផ្ទះជួយមើលការខុសត្រូវផ្ទះហើយនឹងប្អូនផងណាកុំឲ្យវាទៅរករឿងគេណាចាពុកថែរក្សាខ្លួនផងណាគ្រាន់តែឪពុកឈានជើងចេញផុតពីផ្ទះភ្លាមស្រីវ៉ាន់ក៏មានអារម្មណ៍ថាមិនស្រួលទើបស្រែកផ្ដាំឪពុកទាំងសំឡេងរៀងញញរបន្តិចថាសូមពុកធ្វើដំណើរដោយសុវត្ថិភាពហើយឆាប់មកផ្ទះវិញណាពុកលោកមេភូមិគ្រាន់តែងាកមកញញឹមដាក់កូនស្រីហើយក៏បន្តដំណើរទៅមុខបាត់ទៅស្រីវ៉ាន់គិតភ័យនៅក្នុងចិត្តព្រោះនាងខ្លាចប្អូនប្រុសរបស់ខ្លួនឯងណាស់បើពុកនាងមិននៅនាងក៏មិនដឹងថាតើត្រូវមើលថែប្អូនប្រុសរបស់នាងបែបណានោះដែរនាងមិនដែលហ៊ានប្រាប់ឪពុកនោះទេថានាងតែងតែមានអារម្មណ៍ព្រឺសម្បុលនិងខ្លាចអ្វីមួយយ៉ាងពេលដែលនាងសម្លឹងទៅមើលព្រៃក្រោយផ្ទះនោះតាមបងអួចបន្ទប់របស់នាងម្ដងដោយខ្លាចឪពុកមានការព្រួយបារម្ភទើបនាងសម្រេចចិត្តមិនប្រាប់រឿងនេះដល់លោកមេភូមិខុនឲ្យដឹងនោះទេចំណែកឯលោកមេភូមិខុនគាត់ក៏ពិបាកនៅក្នុងចិត្តដែរព្រោះគាត់មិនអាចបណ្ដោយឲ្យកូនទាំងពីរអ្នកនេះនៅផ្ទះដោយគ្មានអ្នកណាមើលថែពួកគេទាំងពីរដូច្នោះទេហេតុនេះហើយគាត់ក៏ចង់រកពឹងមនុស្សចាស់ទុំណាម្នាក់ដែលមិនចេះខ្លាចខ្មោចព្រាយបិសាចឲ្យមកជួយមើលថែកូនគាត់ទាំងពីរនៅពេលដែលគាត់មិននៅ
មិនយូរប៉ុន្មានគាត់ក៏បានដើរមកដល់ផ្ទះរបស់ពូសំលោកមេភូមិបានដើរចូលទៅជួបពូសំហើយនិយាយអ្វីម្យ៉ាងជាមួយនឹងគាត់មើលទៅទឹកមុខគាត់ទាំងពីរអ្នកនេះហាក់បីដូចជាតានតឹងណាស់បន្តិចក្រោយមកលោកមេភូមិក៏បានដកកូនកំបិតស្នៀតតូចមួយចេញពីក្នុងសំពាយរបស់គាត់ហើយហុចទៅឲ្យពូសំនៅលើកំបិតនោះមានចារយន្តមន្តអាគមខ្មែរដែលមានអក្សរខ្មែរយ៉ាងច្បាស់ច្បាស់គ្រាន់តែមើលក៏ដឹងដែរថាកំបិតនេះជាកំបិតមន្តអាគមហើយលោកមេភូមិខុនឲ្យទៅពូសំទុកគ្រាន់លួចយកទៅដាក់នៅក្បែរខ្លួនរបស់នាយដេតពេលដែលគេមានអាការៈឆ្កួតឆ្កួតដោយបិសាចចូលម្ដងម្យ៉ាងកំបិតនេះក៏ធ្លាប់ប្រឡាក់ឈាមប្រពន្ធរបស់គាត់ដែលបានមុតដៃដោយចៃដន្យពេលដែលកាន់វាមើលកាលដែលនៅរស់គាត់មិនហ៊ានប្រាប់រឿងកំបិតនេះដល់ស្រីវណ្ណដែលជាកូនស្រីនោះទេហើយក៏មិនបានឲ្យកំបិតនេះទៅនាងដែរព្រោះគាត់ដឹងថានាងខ្លាចប្អូនប្រុសរបស់ខ្លួនឯងណាស់ហើយបើឲ្យនាងក៏នាងមិនអាចប្រើបានស័ក្តិសិទ្ធិនោះដែរអញ្ចឹងហើយគាត់ក៏សម្រេចចិត្តមកពឹងពូសំដែលជាអ្នករឹងមាំជាងគេនៅក្នុងភូមិនិងមិនចេះខ្លាចខ្មោចព្រាយបិសាចអ្វីទាំងអស់នោះឲ្យប្រើកំបិតនេះជំនួសគាត់ពេលដែលគាត់ទៅស្រុកឆ្ងាយក្រោយផ្ដាំពូសំរួចហើយលោកមេភូមិក៏បន្តដំណើរចាកចេញពីស្រុកនេះហើយទៅស្រុកខាងកើតបាត់ទៅលុះវេលាល្ងាចបន្តិចពូសំក៏បានដើរទៅផ្ទះលោកមេភូមិជាមួយនឹងកូនស្រីរបស់គាត់ដែលមានឈ្មោះថាស្រីនួនដែលមានអាយុទើបតែ10ឆ្នាំដោយសារតែមុនចាកចេញទៅលោកមេភូមិបានប្រាប់គាត់ថារាល់យប់ខែដាច់នាយដេតតែងតែប្រែទៅជាឆ្កួតហើយមានអាការៈដូចខ្មោចចូលអញ្ចឹងហើយគាត់ត្រូវតែយកកូនកំបិតស្នៀតនោះទៅដាក់ចិត្តខ្លួនគេដើម្បីឲ្យអាការៈខ្មោចចូលរបស់គេបានថមថយមកវិញហើយយប់នេះក៏ជាយប់ខែដាច់ល្មមទើបពូសំមករកស្រីវណ្ណដើម្បីប្រាប់រឿងនេះទៅដល់នាងហើយគាត់ក៏នាំស្រីនួនមកជាមួយដើម្បីឲ្យនាងកេងជាមួយនឹងស្រីវណ្ណនិងដើម្បីកុំឲ្យនាយដេតសង្ស័យម្យ៉ាងគាត់ក៏ខ្លាចអ្នកភូមិយល់ច្រឡំថាគាត់មានបំណងមិនល្អដល់ស្រីវណ្ណផងដែរវេលារាត្រីក៏ឈានចូលមកដល់បន្តិចម្ដងពន្លឺព្រះអាទិត្យក៏ទៀបទៅរហូតបាត់ពន្លឺពូសំពួននៅគៀនទ្វារដើម្បីរង់ចាំលួចមើលសកម្មភាពនាយដេនមួយសន្ទុះក្រោយមកគាត់ក៏បានឃើញនាយដេតដើរចេញពីបន្ទប់របស់គេហើយសំដៅទៅរកបន្ទប់របស់ស្រីវណ្ណដោយកៅភ្នែករបស់គេឡើងក្រហមក្រចកដៃក្រចកជើងវែងៗគួរឲ្យខ្លាចពេលដែលនាយដេតរៀបចំនឹងបើកទ្វារបន្ទប់របស់បងស្រីរបស់គេទៅហើយពូសំក៏ស្ទុះចេញមកហើយរត់ទៅខាងមុខរបស់នាយដេតរួចលើកកាំបិតនោះឡើងនៅចំពោះមុខរបស់នាយដេនកំបិតបញ្ចេញពន្លឺយ៉ាងភ្លឺចិញ្ចែងចិញ្ចាចនាយដេតយកដៃបាំងពន្លឺហើយស្រែកដោយសេចក្តីក្តៅក្រហល់ក្រហាយបន្តិចក៏មានផ្សែងពណ៌បៃតងហុយចេញពីខ្លួនរបស់គេមុខរលេះរលួយដៃជើងសុទ្ធតែឆ្អឹងភ្នែកធំលៀនលៀនធ្មេញស្រួចស្រួចវែងវែងដូចចង្កូមខ្លានៅពេលដែលឃើញនាយដេតកំពុងតែមានប្រតិកម្មជាមួយនឹងកូនកំបិតបែបនោះពូសំដែលមិនចេះខ្លាចខ្មោចព្រាយបិសាចអ្វីនោះក៏ចាប់ផ្ដើមញ័រដៃញ័រជើងនិងធ្វើភ្នែកស្លឺស្រីវណ្ណនិងស្រីនួនដឹងសភាពការមិនល្អក៏នាំគ្នារត់ចេញមកក្រៅបន្ទប់ដើម្បីស្រែកហៅឲ្យអ្នកភូមិមកជួយគ្រាន់តែក្រឡេកឃើញស្រីវណ្ណភ្លាមនាយដេតក៏ស្ទុះទៅក្រញ៉ៅបងស្រីរបស់គេពីក្រោយគ្មានប្រណីសោះឡើយពូសំភ័យណាស់
ដោយមិនដឹងជួយស្រីវ៉ាន់យ៉ាងម៉េចគាត់ក៏លើកកំបិតចាក់ខ្នងនាយដេតពីក្រោយធ្វើឲ្យនាយដេតក្តៅក្រហល់ក្រហាយក្រវៀសពុះសំទៅគៀនជញ្ជាំងហើយងាកមកសម្លឹងស្រីវ៉ាន់ដោយភាពខឹងសម្បាលើសដើមស្រីវ៉ាន់ភ័យខ្លាចនឹងរូបរាងរបស់ប្អូនប្រុសរបស់ខ្លួនឡើងស្រក់ទឹកភ្នែកតែនាងមិនព្រមឲ្យបិសាចនោះធ្វើបាបខ្លួនបានងាយងាយនោះឡើយនាងក៏ប្រញាប់ស្រវាបានរបស់ដែលនៅជិតដៃគប់ទៅចំភ្នែករបស់នាយដេតធ្វើឲ្យនាយដេតឈឺស្រែករំពងផ្ទះស្រីនួនបានឱកាសរត់វឹងចូលទៅគ្រីឪពុករបស់គេឲ្យក្រោកឈរឡើងចំណែកឯពូសំកាលបើបានក្រោកឈរហើយគាត់ក៏ប្រញាប់ចូលទៅរុញកូនកំបិតដែលជាប់នៅនឹងខ្នងនាយដេតស្រាប់នោះឲ្យលិចចូលទៅជ្រៅជាងមុនបិសាចដែលនៅក្នុងខ្លួននាយដេតអត់ទ្រាំជាមួយនឹងការឈឺចាប់ដោយសារតែកូនកំបិតនោះមិនបានក៏រត់ចូលទៅក្នុងព្រៃបាត់ស្រមោលទៅគិតទៅពូសំនេះយ៉ាប់ដែរលោកមេភូមិឲ្យកាន់កំបិតនោះទៅដាក់ក្បែរខ្លួននាយដេតក្រាន់ការពាររងចាំគាត់ហៅគ្រូអាចារ្យមកតែគាត់បែរជាយកកំបិតនោះទៅដាក់ចំពោះមុខបិសាចទៅវិញដល់ឥឡូវបិសាចរត់បាត់យកទាំងសម្បករូបនាយដេតទៅថែមទៀនកន្លងទៅពី3ថ្ងៃទៅហើយមិនមានអ្នកភូមិណាឃើញនាយដេតត្រឡប់មកវិញឡើយចំណែកឯស្រីវ៉ាន់ក៏ទៅស្នាក់នៅផ្ទះរបស់ពូសំដោយមិនហ៊ាននៅផ្ទះម្នាក់ឯងនោះទេពូសំបានហៅបងប្អូនរបស់គាត់ពី3នាក់ឲ្យនាំគ្នាជួយចាំលបមើលនាយដេតនៅផ្ទះរបស់លោកមេភូមិតែពួកគេមិនដែលឃើញនាយដេតត្រឡប់មកវិញសោះឡើយរឿងនាយដេតคล้ายទៅជាបិសាចក៏បានលេចលឺដល់អ្នកភូមិដោយសារតែពូសំគាត់បានប្រាប់ដល់អ្នកភូមិឲ្យប្រុងប្រយ័ត្នជាពិសេសអ្នកដែលឧស្សាហ៍ចូលទៅក្នុងព្រៃនោះដោយសារតែខ្លាចនាយដេតដែលខ្លាចទៅជាបិសាចរត់ចូលទៅព្រៃក្រោយផ្ទះនោះមិនមានអ្នកភូមិអ្នកស្រុកណាហ៊ានចូលទៅក្នុងព្រៃនោះដើម្បីបរបាញ់សត្វដូចរាល់ថ្ងៃឡើយវេលាកន្លងទៅ 3-4 ថ្ងៃទៅហើយមិនដែលឃើញនាយដេតត្រឡប់ចូលមកផ្ទះវិញសោះអ្នកភូមិម្នាក់ដែលមានឈ្មោះថាពូយីគាត់យល់ថានាយនេះប្រហែលជាស្លាប់បាត់នៅក្នុងព្រៃនោះទៅហើយណាមួយគាត់ល្បីថាកំបិតនោះពូកែស័ក្តិសិទ្ធិណាស់ក៏កើតចិត្តចង់ទៅរកកំបិតនោះដើម្បីយកមកធ្វើជាគ្រូមន្តអាគមក្រែងអាចរកចំណូលផ្សេងក្រៅពីរបរបរបាញ់សត្វរបស់គាត់ដូច្នេះហើយគាត់ក៏សម្រេចចិត្តចូលទៅក្នុងព្រៃដើម្បីតាមរកសាកសពរបស់នាយដេតហើយដកកំបិតនោះយកមកប្រើពូយីបានដើរមកដល់ព្រៃបានឆ្ងាយបន្តិចគាត់ក៏បានឃើញសត្វទន្សាយមួយក្បាលកំពុងតែស៊ីស្លឹកឈើយ៉ាងឆ្ងាញ់មាន់គាត់ដើរលបលបចូលទៅជិតសត្វទន្សាយនោះចូលបានរៀងជិតល្មមគាត់ក៏ទាញស្នារបស់គាត់ប្រុងនឹងប្រហារជីវិតទន្សាយនោះទៅហើយតែវាបានដឹងខ្លួនមុនក៏រត់ផុតពីក្របស្នារបស់ពូយីទៅឃើញទុនសាយរត់គាត់ក៏ប្រញាប់ដេញតាមទុនសាយនោះពីក្រោយរវល់តែរត់ភ្លេចខ្លួនគាត់ក៏បានចូលមកដល់ព្រៃកាន់តែជ្រៅទៅហើយមេឃក៏ចាប់ផ្ដើមងងឹតទៅដូចគ្នាពូជីរត់តាមសត្វទុនសាយអស់ពេលជិតមួយថ្ងៃធ្វើឲ្យគាត់អស់កម្លាំងក៏ឈប់សម្រាកក្រោមដើមឈើធំមួយពេលនោះហើយទើបគាត់ដឹងថាគាត់បានចូលមកដល់ក្នុងព្រៃជ្រៅបាត់ទៅហើយក្រឡេកទៅមើលមេឃក៏ងងឹតទៀតគាត់ក៏គិតនៅក្នុងចិត្តថាសម្រាប់ឲ្យបាត់ហត់បន្តិចគាត់នឹងត្រឡប់ទៅផ្ទះវិញចាំស្អែកទើបចូលមករកបន្តទៀន
ក្រោយពីសម្រាកបានមួយសន្ទុះគាត់ក៏បានរៀបចំត្រឡប់ទៅផ្ទះវិញទៅហើយតែគាត់មិនបានដឹងថាកំពុងតែមានកៅភ្នែកយ៉ាងក្រហមឆ្អិនឆ្អៅតាមសម្លឹងគាត់ដោយសេចក្តីស្រែកឃ្លានមិនដាក់ភ្នែកនោះទេពេលនោះពូយីស្រាប់តែមានអារម្មណ៍ព្រឺសម្បល់យ៉ាងចម្លែកគាត់ងាកទៅមើលឆ្វេងមើលស្ដាំហើយក៏ប្រញាប់ដើរចាកចេញពីទីនេះទៅដើរមិនទាន់បានឆ្ងាយប៉ុន្មានផងគាត់ក៏បានឮសំឡេងស្រែកយ៉ាងគួរឲ្យខ្លាចពីក្រោយខ្នងរបស់គាត់ពូយីខ្លាចខ្លាំងណាស់គាត់ខំរត់ទៅមុខដោយមិនងាកក្រោយនោះទេចំណែកឯព្រាយបិសាចដែលស្ថិតនៅក្នុងរាងកាយរបស់នាយដេតនោះក៏បានដេញតាមគាត់ហើយស្រែកសន្ធឹកយ៉ាងខ្លាំងរត់កាន់តែយូរគាត់កាន់តែវង្វេងផ្លូវរហូតតាក់ជើងនឹងវល់ដួលបោកក្បាលទៅលើដីហើយត្រូវបិសាចនោះចាប់ហែកសាច់ស៊ីអស់ក្នុងគ្រានោះទៅចំណែកឯមីងយ៉ាដែលជាប្រពន្ធរបស់ពូជីចាំមើលផ្លូវប្តីរហូតចាំបាត់មិនឃើញគាត់ក៏កើតអារម្មណ៍ភ័យខ្លាចហើយរត់ទៅផ្ទះរបស់ពូសំដើម្បីឲ្យជួយរកប្តីរបស់គាត់ព្រោះគាត់គិតថាប្រហែលជាពូជីត្រូវនាយដេតដែលខ្លាចទៅជាបិសាចនោះសម្លាប់បាត់ទៅហើយពេលមីងយ៉ាកំពុងតែរៀបរាប់ប្រាប់ពូសំលោកមេភូមិខុនក៏ត្រឡប់មកវិញដោយមានទាំងលោកគ្រូលឹមជាអាចារ្យល្បីឈ្មោះនៅស្រុកខាងកើតមកជាមួយផងដែរលោកគ្រូលឹមបានឲ្យគ្រប់គ្នាត្រៀមខ្លួនដើម្បីរៀបចំអន្ទាក់បញ្ឆោតនាយដេតឲ្យចេញពីក្នុងព្រៃមកកាលនោះពិធីរៀបចំនៅឯមុខផ្លូវចូលព្រៃក្រោយផ្ទះរបស់លោកមេភូមិខុនលោកគ្រូលឹមបានឲ្យស្រីវ៉ាន់ពាក់អាវយន្តរបស់គាត់ហើយដើរចូលទៅក្នុងព្រៃរៀងឆ្ងាយពីកន្លែងធ្វើពិធីបន្តិចរួចស្រែកហៅឈ្មោះរបស់នាយដេតធ្វើដូចជានាយដេតនេះមិនមែនជាបិសាចអញ្ចឹងចំណែកឯអ្នកទាំងអស់គ្នាអង្គុយរង់ចាំនាងរត់មកនៅក្នុងសីមាសិលស្រីវ៉ាន់ដើរចូលបណ្ដើរស្រែកហៅឈ្មោះប្អូនប្រុសរបស់នាងបណ្ដើរដើរដល់ក្បែរកំពតព្រៃមួយកន្លែងនាយដេតក៏ស្ទុះចេញមកពីកំពតព្រៃនោះសង្គ្រប់ទៅលើស្រីវ៉ាន់តែប៉ះចំអាវយន្តរបស់លោកគ្រូលឹមក៏ខ្ទាតចេញពីស្រីវ៉ាន់ទៅបោកជាមួយនឹងដើមឈើមួយដើមដែលនៅក្បែរនោះស្រីវ៉ាន់ឃើញនាយដេតដែលជាប្អូនខ្លាចទៅជាបិសាចនាងស្រក់ទឹកភ្នែកអាណិតប្អូនខ្លួនផងនិងខ្លាចផងហើយនាងក៏ងាកក្រោយរត់យ៉ាងលឿនសំដៅទៅកន្លែងធ្វើពិធីឃើញស្រីវ៉ាន់រត់យ៉ាងដូច្នេះនាយដេតក៏រត់តាមពីក្រោយដោយកំហឹងបំណងតាមសម្លាប់ស្រីវ៉ាន់ស្រីវ៉ាន់រត់ចូលទៅក្នុងសីមាលោកគ្រូលឹមឃើញនាយដេតរត់មកពីក្រោយយ៉ាងដូច្នេះក៏ចេះទឹកមុនទៅលើដីនាយដេតរត់ជន់ក៏ឆេះក្តៅដកជើងចេញយ៉ាងលឿនលោកគ្រូលឹមក៏បាននិយាយឡើងថាណែនាងបិសាចចង់បានស្អីមិនបានមកធ្វើបាបគេយ៉ាងនេះអញចង់បាននឹងវ៉ាន់អញចង់បានវាជួបមកដាក់វិញ្ញាណអញអើបើចង់បានខ្លួនកូនស្រីអាចចុះមិនបានធ្វើបាបកូនប្រុសមកពីអញជួខ្លួនវាមិនបានលេខវាឡើងរហូតអញត្រូវការខ្លួនវាដាក់វិញ្ញាណអញឥឡូវចេះចុះចេញពីខ្លួនកូនប្រុសនោះទៅចាំយើងឲ្យស្រីវ័នទៅឯងស្រីវ័នទៅឈោខាងមុខសីមាទៅ
ស្រីវ៉ាន់បានដើរចេញពីសីមាទៅឈរខាងមុខនាងបីសាច់នោះសប្បាយចិត្តណាស់ក៏ហោះចេញពីខ្លួននាយដេតបំរុងចូលទៅក្នុងខ្លួនស្រីវ៉ាន់ត្រង់តែហោះចេញភ្លាមលោកគ្រូក៏បានជះទឹកមុនទៅចំខ្លួននាយដេតនិងនាងបីសាច់នាងបីសាច់នោះខឹងខ្លាំងណាស់ក៏ខំរត់ចូលទៅក្នុងខ្លួនរបស់ស្រីវ៉ាន់តែចូលមកដាច់បានទៅបើស្រីវ៉ាន់ពាក់អាវយន្តរបស់លោកគ្រូបាត់ទៅហើយនាងនោះខ្ទាតចេញទៅក្បែរខ្លួននាយដេតបំរុងចូលទៅក្នុងខ្លួននាយដេតវិញក៏មិនកើតដោយសារតែទឹកមុនរបស់លោកគ្រូសើមពេញខ្លួនរបស់នាយដេតទៅហើយនាងបិសាចនោះបំរុងរត់គេចលោកគ្រូក៏ទុំស្គររបស់គាត់3ដងឬសូតទុំទុំនាងបិសាចឈឺក្បាលវិលមុខក្តៅក្រហល់ក្រហាយប្រកាច់ប្រកិនហើយលោកគ្រូក៏និយាយឡើងទៀតថាយះនាងខ្មោចតៃហោងនាងឯងនេះនៅមិនសុខមករករឿងគ្រួសារគេចាំអញបញ្ជូននាងឯងឲ្យទៅទទួលកម្មនៅឋាននរកចុះលោកគ្រូក៏ទុំស្គរហើយទុំទៀតនាងបិសាចនោះក៏ឆ្លេឆ្លាប្រកាច់ប្រកិនហើយរលាយបាត់ទៅចំណែកឯលោកមេភូមិនិងស្រីវ៉ាន់ក៏រត់ទៅមើលនាយដេតក៏ប៉ុន្តែដោយអកុសលគេត្រូវកំបិតចាក់ជាប់ខាងក្រោយខ្នងស្លាប់បាត់តាំងពី2-3ថ្ងៃក្រោយពេលដែលបិសាចនោះរត់នាំទាំងខ្លួនគេចូលទៅក្នុងព្រៃមកម្លេះក្រោយហេតុការណ៍នេះទៅលោកមេភូមិក៏បាននាំសពរបស់កូនប្រុសរបស់គាត់យកទៅធ្វើបុណ្យតាមប្រពៃណីនិងរស់នៅមើលថែកូនស្រីរបស់គាត់រហូតដល់ពេលនាងរៀបការមានរំពឹងពីប្តីគាត់ក៏បានលាលែងឈប់ធ្វើមេភូមិហើយចូលទៅសាងផ្នួសដើម្បីរកផ្លូវសុខទៅជាតិខាងមុខបាត់ទៅលោកអ្នកទស្សនាជាទីរាប់អានរឿងខ្មោចក្រោយផ្ទះសូមបញ្ចប់ដោយបរិបូរត្រឹមតែប៉ុណ្ណេះនីតិរឿងខ្មែរជាឆានែលដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងៗបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុច Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីៗសូមកុំភ្លេចចុចសញ្ញាកណ្ដឹងដើម្បីទស្សនានៅរឿងនិទានជាច្រើនទៀតសូមចូលទៅកាន់ Channel នីតិរឿងខ្មែរឬចុចនៅ Link ខាងក្រោមវីដេអូបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel នីតិរឿងខ្មែរសូមចុច Like និងចុច Share ដើម្បីចែករំលែកនៅរឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារសូមជូនពរលោកអ្នកឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីចិត្តទីឆ្ងាយសូមឲ្យជួបតែសុខនិងសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា